ម៉ែឯងនោះគេសម្រាប់ថ្ងៃត្រង់ហ៎អាខ្ញុំសួរឲ្យវិញមួយទៀតមើលអានឹងថាសួរឲ្យប្រមាឆ្លើយជាមួយវាផងអាឲ្យឯងនឹងខ្ញុំណាប់បងណាប់អូនទៅពីឯងសួរចឹងអញនឹងឪឯងអើអញឪឯងអញបងឯងហ្នឹងហើយយ៉ាងនេះបើឪឯងបងខ្ញុំមិនក៏ឪឯងនៅបៅម៉ែថាអាណាបៅក្រោយគេអានឹងប្អូនបើមិនជឿឪឯងសួរម៉ែទៅមែនទេមែនឥឡូវខ្ញុំវិញអញទៅដាស់ម៉ែវាសួរឯងមើលចាចឹងហ្នឹងឯងហ្នឹងឯងហ្នឹងហ្នឹងហ្នឹងអើយអូនណាអូនអើបងសួរសំណួរមួយមើលអើយគេវាយពុលបាយហ៎បាក់ដេកដេកទៅមហៀបរលេចមកសលើហៀបលួយនេះហើយបងឯងមានកាយគេអាកូនយើងនេះនេះនេះវាថាអាណាលេងដោះក្រោយគេអានឹងអូនគេហើយត្រូវហៅគេបងអញ្ចឹងមែនអើត្រូវហើយអាណាលេងបាយក្រោយគេអានឹងត្រូវហៅគេបងនេះហើយមកកូនស៊ូមនោះក៏វាឆ្លើយដែរត្រូវហៅគេបងព្រោះយើងលេងបាយក្រោយគេអូត្រូវទេអឺអឺអានឹងអានឹងចាំនិយាយថាយើងនៅបាវក្រោយគេអានឹងយើងអត់តន់លេងអានឹងអានឹងយើងប្អូនគេទៅហៅគេបងហ្នឹងហ្នឹងហើយមកមានចម្ងាយទៀតអត់មួយដេកណាដេកដេកមានព្រោះឯងដេកមកស្លឿនបានបងមួយដេកផងអូឯងហៅខ្ញុំបងខ្ញុំមានម៉ែប្រាក់ថាអញ្ចឹងណាអឺបើចឹងបកែបើចឹងបកែណាបកែណាអាចងឺយោហឹមដេកមកយប់យប់បើអត់ដេកបើលួចមើលតែអញហ្នឹងហ្មងបើរៀនឯងមិនបកែទេហើយបើស្មួរស្រួរអាចឆ្លើយមិនរួចទេបើរៀនឯងបកែដូចឯងបកែស្រួរចឹងវិញហើយរៀនបកែណាថ្ងៃចាប់ថ្ងៃទៅរើបន្ទប់កុំដេកជាមួយអញយប់ណាក៏ដោយកុំមកដេកចិត្តអញកុំមកសុំដេកបើដេកលួចមើលតែអញចឹងអាចងឺយោទៅបានជិះឯងទៅដេកថ្ងៃរើបន្ទប់ចេញហ៎រើអាចឲ្យចេះអស់